អ្នកលក់ថ្នាំដែលអឺថាព្យាបាលជំងឺភ្នែកឡើងបាយកតុយខ្លាញ់បតក់ឲ្យបាត់ជំងឺទឹកដក់អីនេះខ្ញុំឆ្ងល់អត់ខ្លាចបាបទេអីហាបាបធ្ងន់ណាស់ណាហើយមិនមែនអត់ដឹងទេខ្ញុំគិតថាមិនមែនអត់ដឹងថាហ្នឹងព្យាបាលទៅវាអត់បានផលព្យាបាលទៅវាប៉ះពាល់គេទេប៉ុន្តែយើងបាត់មនសិការជាមនុស្សអស់អាលីងបងប្អូនជួយ share វីដេអូហ្នឹងឲ្យកែលោកគាត់ឃើញផងឲ្យគាត់ដឹងកែលោកគាត់មិនដឹងថាហ្នឹងវាបាបអឺជួយឲ្យភ្នែកគេភ្លឺបានបុណ្យអាចជួយធ្វើឲ្យភ្នែកគេខូចល្ងឹតហ្នឹងអាហ្នឹងបបាបធ្ងន់ណាស់ណាហើយយើងបងប្អូនខ្លះបើសិនជាអត់ដឹងណាគេឲ្យធ្វើជាបណ្ដាញចែកចាយខ្ញុំផ្ដាំមកកុំធ្វើឲ្យសោះទោះបីជាក្រមិនក៏ដោយធ្វើការងារអីផ្សេងទៅធ្វើការងារអីផ្សេងដែលចម្រុងចម្រើនដល់សង្គមធ្វើការងារអីផ្សេងដែលរកលុយដល់កម្លាំងញើសឈាមរបស់យើងឲ្យអត់ប៉ះពាល់ដល់គេទៅទៅធ្វើអាតំណាងចែកចាយអាថ្នាំបោកប្រាស់អាថ្នាំធ្វើឲ្យគេខូចសុខភាពហើយខូចភ្នែកបាបធ្ងន់ណាខ្ញុំនិយាយដដែលដដែលណាចឹងសូមឲ្យមានមនសិការជាមនុស្សផងហើយយើងលក់តាមអនឡាញយើងដឹងហើយយើងគ្មានទីតាំងយើងគ្មានចុះបញ្ជីយើងគ្មានស្អីឲ្យគេរកយើងឃើញទេយើងនៅកន្លែងងងឹតប៉ុន្តែឲ្យមានមនសិការឲ្យដឹងគប្បីជាមួយខ្លួនឯងផងឈប់បានគួរតែឈប់ទៅមានគ្រប់ប្រភេទអាថ្នាំញ៉ាំអាផឹកផងអាបតក់ផងឥឡូវមានចេញអា Sprite បាញ់ទៀតហើយតិចទៀតចាំមើលវាចេញអីទៀតអត់ចេះអស់អត់ចេះហើយហ្មងបើអ្នកឯងជាខ្មែរអ្នកឯងសង្ស័យមិនមែនខ្មែរទេអាអ្នកលក់ហ្នឹងហ៎ណែឯងក៏សាហាវខូខើម្លេះគោអត់មានខួរក្បាលទេអីឈប់បានឈប់ទៅ។